ទូរទស្សនិកជនជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទសូមអានជូននៅប្រវត្តិរូបសង្ខេបសម្រាប់គូមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី3ដូចតទៅបង្គុលក្រហមគេស្លៀកខោពណ៌ក្រហមឆ្នោតសគ្មានវ័យ25ឆ្នាំកម្ពស់របស់គេ 1.65 ទម្ងន់54គីឡូក្រាមមានស្រុកកំណើតនៅភូមិអូអណ្ដូងឃុំអូអណ្ដូងស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបាត់ពិសោធន៍នៅលើសងវៀនសម្រាប់បង្គុលក្រហម48ដង40ដងឈ្នះ6ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នឹងបោះបង់ការប្រកួតចោល28ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងកីឡាករកម្ពុជាសៀវសំណាងលទ្ធផលឈ្នះដោយពិន្ទុឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសានសៅយ៉ាន់និងជានាគាមកពីក្លឹបសៅយ៉ាន់នាគាខេត្តបន្ទាយមានជ័យអរលោកលោកស្រីនាងកញ្ញាសូមណែនាំមកស្គាល់អ្នកប្រដាល់មកពីខេត្តបន្ទាយមានជ័យសោករត់រីឯបង្គុលគៀវគេជាខោគៀវឆ្នោតសវ័យរបស់គេ21ឆ្នាំកំពុងមាន 1.72 ទម្ងន់54គីឡូក្រាមដូចគ្នាស្រុកកំណើតរបស់គេនៅស្រុកអរញ្ញខេត្តស្រាក់កែវព្រះរាជាណាចក្រថៃបាត់ពិសោធន៍នៅលើសង្វៀន65ដង42ដងឈ្នះ21ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន11ដងប្រកួតចុងក្រោយរបស់គេប៉ះជាមួយនឹងជនជាតិថៃដូចគ្នាលទ្ធផលផ្ដួលឲ្យសន្លប់នៅក្នុងទឹកទី1ឥឡូវនេះកំពុងតែថ្វាយបង្គំគូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកគ្រូកៃមកពីក្លឹបធមហាវិទ្យអស់លោកលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ឲ្យមកពីព្រះរាជាណាចក្រថៃពេតអរញ្ញធមហាវិទ្យគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទី1 round 1បាទទឹកទី1 round 1បាទសុកអរិទ្ធនេះសូមបញ្ជាក់បងប្អូនឲ្យដឹងថាសុកអរិទ្ធនេះគឺជាបងរបស់សុកធីបង្កើតតែម្ដងបាទអញ្ចឹងតកូសុកនេះមិនធម្មតាទេសុកធីបងប្អូនដឹងហើយថាខ្លាំងប៉ុណ្ណាបាទគាត់ថាសុកធីគេគីឡូ60ហើយសុកអរិទ្ធនេះគីឡូ54បាទ54 55ហ្នឹងបាទអញ្ចឹងចាំមើលទស្សនាការប្រកួតមិត្តភាពជាមួយថៃថ្ងៃនេះបើសុកអរិទ្ធគេព្រួតឲ្យគូឲ្យសន្លប់បាទដៃគូរបស់គេខ្ពស់ទៀតគឺថាមិនធម្មតាដូចគេថាមែនបាទបាទអញ្ញាកណាកាត់ក្តីគឺលោកធុនសុភាបាននាំមកជូនដល់គូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងបាទទឹកទី1បាទមិនដែលជួបគ្នាកំពុងតែគេហៅថាច្រឡោទៅច្រឡោមកបាទតែខាងថៃអត់មានចលោទេបាទមកជើងបៃមិញនេះគឺថាខ្លាំងគួរសមដែរតែសុករិទ្ធគេចផុតតែឥឡូវនេះសុករិទ្ធបានមកជើងមកវិញមកក្បែរក្បែរចង្កោដែរឥឡូវសងមកជើងទៅវិញដែរហើយសម្រាប់មង្គលឃីវកឡាកោថៃភេទអរញ្ញបាទភេទអរញ្ញបាទឆ្វេងម្ដាយ 1.72 មង្គលឃីវបង្គុលក្រហម 1.65 ដែរខោព្រា7លេខអានោះបាទក្បែរមកទឹកដែរណាបាទ
ទាត់ក្ដោមរបស់ភេតអារ៉ាន់បាទភេតអារ៉ាន់នេះប្រកួតចុងក្រោយផ្ដួលដៃគូឲ្យសន្លប់ទឹកទី1បាទខ្លាំងរបស់គេបាទសុករត់ទាត់ក្ដោមវាយឆ្វេងរបស់ភេតអារ៉ាន់បាទទាត់របស់ភេតអារ៉ាន់ទាត់សងវិញរបស់សុករត់ណែលេងសើចមិនបានបាទលោកឆ្វេងទាត់ស្ដាំបាទមិនមែនទាត់ស្ដាំទេទាត់ឆ្វេងអធិស្ឋៃទស្សនវិជ្ជាទាត់ឆ្វេងវាយឆ្វេងសងណាសុករិទ្ធទាត់ឆ្វេងឥឡូវនេះភេទអរញ្ញទាត់ឆ្វេងកិច្ចផត់សុករិទ្ធមួយមួយលុកឆ្វេងម្ដាយជាប់គុំរបស់សុករិទ្ធអូសុករិទ្ធវត្តមកជើងស្ដាំនេះលឺសូតាប៉ែសបាទប៉ែសនឹងក្តាប់ដៃរងរបស់ភេទអរញ្ញទាត់ឆ្វេងបាទសម្ដៅអញ្ចឹងក៏សុករិទ្ធតែបានឃុំបាទបាំងឃុំហើយអញ្ចឹងកម្លាំង100នៅសល់20ឬ30ទេទឹកទី1ទាត់ក្រោមរបស់សុករិទ្ធបាទរាក់ឆ្វេងរបស់ភេទអរញ្ញបាទបាទ1-1ចលោសុករិទ្ធទាត់ឆ្វេងមកសម្ដៅទឹកអញ្ចឹងក៏របស់សុករិទ្ធតែម្ដងភេទអរញ្ញនេះខ្លះក៏ថៃបាទជាប់គុំរហូតទាត់មកជើងស្ដាំទៀតមកលន់មែនតើនេះបាទចាប់ទឹកទី1បាទគូមិត្តភាពកម្ពុជាថៃបាទគូទី3ទឹកទី2សម្រាប់សុករិទ្ធកម្ពុជាភេទអរញ្ញកីឡាករថៃបាទអញ្ញាកដាកាត់សក្តីនេះគឺលោកធនសុភាបាទបងប្អូនពិតជាស្គាល់ច្បាស់ណាស់សម្រាប់ធនសុភាទេបាទនាំមកជូនដល់គូបូតាខ្លាំងពេញកម្លាំងតែម្ដងបាទឆ្វេង2 3ដៃរបស់ភេទអរញ្ញទាត់ឆ្វេងក៏បាទប្រុងកថាឃើញសុករិទ្ធនៅតូចបាទគេថាសម្រុបប្រមាណដៃប្រមាណជើងម៉ៃមិញតែសុករិទ្ធអត់បញ្ហាលូកឆ្វេងរបស់ភេទអរញ្ញបាទជាប់គុំរបស់សុករិទ្ធសុករិទ្ធទាត់ស្ដាំមួយបាទលាន់មែនទែនសុករិទ្ធនេះទាត់សាហាវមែនទែនទាត់ឆ្វេងសងចំដៅផ្ទៃមុខរបស់សុករិទ្ធសុករិទ្ធនេះកិច្ចលះដែរអាស្ដាមរបស់ភេទអរញ្ញសុករិទ្ធប្រកួតចុងក្រោយឈ្នះតែបន្ទូទេភេទអរញ្ញនេះគេឈ្នះសន្លប់បាទលោកឆ្វេងវាយឆ្វេងរបស់ភេទអរញ្ញទាត់ឆ្វេងទាត់ស្ដាមរបស់សងរបស់សុករិទ្ធទាត់ក្រោមភេទអរញ្ញបាទទាត់ស្ដាមមួយទៀតមកចំដៃរបស់ភេទអរញ្ញលោកឆ្វេងមួយចូលផ្ទៃមុខរបស់សុករិទ្ធបាទលោកទាត់ចលោទាត់សងមកហើយបាទមិនទៅថែមលោកស្ដាំចលោរបស់ភេទអរញ្ញបាទទាត់ទៅសុករិទ្ធធាក់ផ្ទុំមកវិញការប្រកួតនៅក្នុងទឹកទី2ទាត់ស្ដាំពីរជើងរបស់សុទ្ធទាត់សងបាទចូលដងខ្លួនវាយឆ្វេងស្ដាំចាប់កចាំមើលចង្គង់ស្នាមរបស់សុករិទ្ធបាទទៀបក៏ចង្គង់បានចង្គង់ស្នាមសុករិទ្ធហេតអរញ្ញធ្វើឲ្យមិនកើតបាទលេងសើចមិនបានព្រោះដៃគូឲ្យសន្លប់28ដងសម្រាប់សុករិទ្ធនេះហើយការប្រកួតនៅលើសង្វៀនបាត់ប្រសោត48ដងបាទ40ដងគេឈ្នះហើយអូយតាត់ទៅតាត់មកមួយចូលខាងក្រោមមួយចូលខាងលើមួយទាត់មកជើងស្ដាំរបស់សុករិទ្ធវាយឆ្វេងផ្ទៃមុខសុករិទ្ធ
មកសុករត់នេះវុកវាយមុខវាយអត់រង្គើមែនបាទទឹកទី2ចិត្តចប់ហើយតាត់ក្រោមសុករត់វែងអារ៉ាំវែងឆ្វេងដាំឡៅជង្គង់មួយទៀតសុករត់នៅតែទាញខោមូចកែឡើងដាចូលមកធ្វើតែប្រងើយបាទអត់មានព្រឺសម្បល់ជាមួយពេលអារ៉ាញ់ទេបាទអស់សៃសងវៀននៅស្រុកថៃណាសម្រាប់សុករិទ្ធនេះគឺឡើងសឹកទៅហើយបាទឯស្ដាមរបស់ភេទអរ៉ាញ់ចូលវាយឆ្វេងទាត់ក្រោមទាត់សងចាប់ទឹកទី2ចាប់ទឹកទី2បាទទឹកទី3 round 3បាទសឹកសុករិទ្ធកីឡាករព្រះរាជាណាចក្រកម្ពុជាភេទអរ៉ាញ់កីឡាករព្រះរាជាណាចក្រថៃបាទគាត់វើនេះបានទេសងទៅសងមកប្រើកណ្ដាប់ដៃហើយស្ដាមរបស់ភេទអរ៉ាញ់គាត់ក្រោមសុករត់ទាត់ឆ្វេងសងរបស់ភេទអរ៉ាញ់វាយឆ្វេងវាយឆ្វេងសងបាទកណ្ដាប់ដៃលោកទៅលោកមកទាត់ឆ្វេងវាយឆ្វេងភេទអរ៉ាញ់ពីរបីដៃទាត់មកជើងចូលជង្គង់ឆ្វេងសុករិទ្ធមកហើយភេទអរ៉ាញ់ឯងសម្រុកមកមកប្រើនេះបបាក់ដែរអត់បញ្ញាសម្រាប់សុករិទ្ធមួយមួយសុករិទ្ធតោះស្ដាំរបស់សុករិទ្ធវែងស្ដាំរបស់ភេទអរ៉ាញ់វាយកណ្ដាប់ដៃចូលដងខ្លួនសុករិទ្ធទាត់ស្ដាំទាត់សងទាត់ឆ្វេងពីរជើងរបស់ភេទអរ៉ាញ់បាទសុករិទ្ធគួរឆ្វេងម្ដាយល្អមែនភេទអរ៉ាញ់ជង្គង់ឆ្វេងឆ្វេងស្ដាំរបស់សុករិទ្ធឆ្វេងសងកណាត់ដៃស្ដាំអាខ្ទាស់ជើងសុករិទ្ធឲ្យដួលមិនដួលទេទាត់ជើងវិញឆ្វេងទាត់ឆ្វេងឆ្វេងឆ្វេងស្ដាំអាសងទៅសងមកល្អមើលមែនតើឆ្វេងស្ដាំអូយបាទកណ្ដាប់ដៃជង្គង់សុករិទ្ធចាប់សុករិទ្ធមកបដួលមិនដួលទេអត់បាញ់ហាចាប់ឆ្វេងម្ដាយស្ដាំម្ដាយឆ្វេងស្ដាំសុករិទ្ធឆ្វេងស្ដាំសុករិទ្ធនោះនោះនោះបាទនោះអើអើមិនហើយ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 បាទហើយតាតាគូសុកនេះអត់លេងសើចបានទេតាគូសុកនេះសុកធីសុករិទ្ធនេះសេចសេចបានហើយអត់បញ្ហាទេងក់ក្បាលហើយអេបាទប្រកួតបន្តក្លឹមណាតូចតែក្លឹមទៅទៀតហើយធាក់ឆ្វេងអូមកយករួមម្ដងទៀតបាត់ហើយហ្នឹងវ៉ាន់ធូដោយខ្ញុំបានបញ្ជាក់ហើយសុករិទ្ធនៃសងមាននៅស្រុកថៃគេថាសឹកហើយឥឡូវនេះគេចង់មកវាយនៅស្រុកខ្មែរម្ដងទឹកដីកំណើតរបស់គេអេយ៉ាយបន្តការប្រកួតបន្តការប្រកួតទៀតសុករិទ្ធសម្រុកហើយមិននឹងរួចទឹកទី3ទេទឹកទី3នឹងមែនសុករិទ្ធណាតូចតែមៀតទេបាទសុករិទ្ធបាទដួលភេទអរ៉ាញ់ឲ្យសន្លប់ទឹកទី3បាទមកផ្ដួលរាប់3ដងឲ្យមានអីទេអាញាកដាប្រឈប់ដែរម្ដងបាទភេទអរ៉ាញ់ល្អដែរបាទតាត់កែងជង្គង់ឲ្យតែទៅស្របគ្នាតែនៅតែធ្វើឲ្យសុករិទ្ធមិនបានបាទប្រសុកធីក៏ល្អប
្រាសុករត់នេះរហាសនាងគេអីប្រាសុកសុករត់នេះបងសុកទីហៅកាកាបាទបងបកកើតបងគេមកដូចគ្នារៀងក៏ដូចគ្នាពីនេះបដាចិត្តគ្នាកូនឆ្លោះហើយនេះល្អមែនទឹកបងទាំងបងអញ្ញាកដាលនឹងត្រៀមខ្លួនលើកដៃប្រកាសលទ្ធផលហើយបង្គុលក្រហមកីឡាករសុករិទ្ធឈ្នះកីឡាករបង្គុលខៀវដោយលោកអញ្ញាកដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី3